សេដ្ឋកិច្ចចិនបានកើនឡើង 4.5% នៅក្នុងត្រីមាសទី1នៃឆ្នាំនេះយោងតាមគណនីពីការិយាល័យស្ថិតិជាតិចិនបានបង្ហាញថាផលិតផលក្នុងស្រុកសរុបដែលហៅកាត់ថា GDP របស់ប្រទេសចិនបានកើនឡើង 4.5% នៅក្នុងត្រីមាសទី1ដោយវ៉ាដាច់ការព្យាករណ៍និងការកត់សម្គាល់ពីកំណើនខ្ពស់បំផុតក្នុងមួយឆ្នាំនេះបើយោងតាមសព្ទមីនស៊ីនហួរគណនីដែលបានចេញផ្សាយកាលពីពេលថ្មីៗនេះបានបង្ហាញថាសេដ្ឋកិច្ចចិនកំពុងស្ទុះងើបឡើងវិញជាមួយនឹងសន្ទុះខ្លាំងជាងការរំពឹងទុកនិងការចាប់ផ្ដើមដ៏ល្អនិងជំរុញទំនុកចិត្តក្នុងការស្ទុះងើបឡើងវិញនៃសេដ្ឋកិច្ចពិភពលោកដ៏ក្តៅគគុកយោងទៅតាមអ្នកសេដ្ឋកិច្ចនិងអ្នកសង្កេតការណ៍បានយល់ឃើញថាការស្ទុះងើបឡើងវិញដ៏រឹងមាំរបស់ប្រទេសចិនគឺមានសារៈសំខាន់ចំពោះការស្ទុះងើបឡើងវិញនៃសេដ្ឋកិច្ចពិភពលោកចំពោះអតិផរណានៅតែកើនឡើងនឹងអត្រាការប្រាក់ខ្ពស់ខណៈដែលគណៈប្រហែល 90% នៃសេដ្ឋកិច្ចជឿនលឿនត្រូវបានគេព្យាករណ៍ថានឹងមើលឃើញការធ្លាក់ចុះនៃអត្រាកំណើនរបស់ពួកគេនៅឆ្នាំនេះកំណើនសេដ្ឋកិច្ចចិនប្រមាណ 4.5% នៅក្នុងត្រីមាសទី1ដែលច្រើនជាង 2.9% នៅក្នុងត្រីមាសទី4នៃឆ្នាំមុនបានកើតឡើងនៅពេលដែលប្រទេសនេះទទួលបានការផ្លាស់ប្ដូរយ៉ាងរលូននៅក្នុងវិធានការបង្ការនិងការគ្រប់គ្រង COVID-19 របស់ខ្លួនជាក់ស្ដែងការលក់រាយនៃទំនិញប្រើប្រាស់បានកើនឡើង 5.8% ក្នុងត្រីមាសទី1ដោយបញ្ច្រាស់ការធ្លាក់ចុះ 2.7% នៅក្នុងត្រីមាសចុងក្រោយនៃឆ្នាំ2022ហើយទិន្នផលឧស្សាហកម្មបន្ថែមបានកើនឡើង 3% នៅក្នុងរយៈពេល3ខែដំបូងនៃឆ្នាំនេះជាមួយនឹងការកើនឡើង 3.9% នៅក្នុងខែមីនាមូលនិធិហិរញ្ញវត្ថុអន្តរជាតិដែលហៅកាត់ថា IMF កាលពីសប្តាហ៍មុនបានព្យាករណ៍ពីកំណើន 5.2% សម្រាប់ប្រទេសចិនក្នុងឆ្នាំ2023ពោលគឺកើនឡើង 3% កាលពីឆ្នាំមុនហើយទន្ទឹមនឹងនេះដែរធនាគារពិភពលោករំពឹងថាកំណើនផលិតផលក្នុងស្រុកសរុបរបស់ប្រទេសចិននឹងងើបឡើងវិញដល់ 5.1% នៅឆ្នាំ2023ផងដែរដោយទាំងពីរនេះគឺស្របតាមគោលដៅផ្លូវការរបស់ប្រទេសចិនប្រហែល 5% ដូចគ្នាជាមួយនឹងទំហំសេដ្ឋកិច្ចដ៏ធំនិងសមាហរណកម្មយ៉ាងស៊ីជម្រៅទៅក្នុងសេដ្ឋកិច្ចពិភពលោកការស្ទុះងើបឡើងវិញយ៉ាងខ្លាំងជាងការរំពឹងទុករបស់ប្រទេសចិនត្រូវបានគេរំពឹងយ៉ាងទូលំទូលាយថានឹងជំរុញកំណើននៅក្នុងតំបន់អាស៊ីនិងលើសពីនេះដោយជំរុញទំនុកចិត្តក្នុងការស្ទុះងើបឡើងវិញនៃសេដ្ឋកិច្ចពិភពលោក